ជីវិតជាមធម្មតាមែនជោគជ័យលើចំនួនសល់ទ្រព្យវលិនតែមនុស្សស្មានថាព្រឹមរីពីបរាជ័យជីវិតគ្រួសាររហូតដល់ពីរដងបើប៉ុណ្ណេះអ្នកណាអ្នកណាក៏ស្គាល់អ្នកលក់លេអនឡាញល្បីឈ្មោះប្រចាំប្រទេសថៃបើគឺនាងហេមរីពីដែលបាននាងបានមានឈ្មោះពិតគឺបាទចិត្រា បច្ចុប្បន្ននេះនាងគឺមានអាយុ37ឆ្នាំបើយើងក៏លើកតែមើលជីវិតរបស់នាងវិញទៅពេលនេះគឺពោពេញទៅដោយភាពជោគជ័យស្ថិតលើវលីននិងខ្លះទៅជាអ្នកលក់អនឡាញល្បីប្រចាំប្រទេសថៃព្រមទាំងមានចំនួនកាន់ក្តោបនៅក្នុងដៃធំធំជាច្រើនតម្លៃបើងាកទៅមើលជីវិតពិតរបស់បើនាងមុននឹងជោគជ័យនៅលើវិស័យអនឡាញបើមុននេះវិញបើនាងពិតជាស្ត្រីម្នាក់បើពិតនាងពិតជាស្ត្រីម្នាក់ កំសត់ឆ្លងកាត់ការលួនំរាយរងបាទតូចតាចអរយៈពេលជាច្រើនឆ្នាំទំរាំបានជោគជ័យដោយពេលនេះបើលើពេលនាមទៀតនោះផងដែរបើសិនបាទប្រិមិត្តបាទឬក៏អ្នកគ្រប់គ្រងខ្លះបើហាជាមិនតន់បានដឹងនោះទេថាបាទថ្មីត្បិតតែនាងជោគជ័យខ្លាំងខ្លាចជាអ្នកមានលំដាប់ប្រទេសប៉ុន្មានតែអ្វីដែលបាទនាងស្ទើរតែបាទចោះចាញ់នឹងបរាជ័យនោះគឺជីវិតគូ ពលគឺបច្ចុប្បន្ននាងមានកូនប្រុសស្រីចំនួន 2នាក់បើជាបន្តុករសាផងផងដែរបើបន្តពីនាងបានលែងលះជាមួយស្វាមីពីរនាក់រួចមកហើយនោះចាំតែថាព្រោះតែជោគជ័យក្នុងមុខចំនួនមានលុយវល់លៀនប៉ុន្មានប៉ុន្តែជីវិតគូឬក៏ជីវិតស្នេហាបើគាត់គឺបរាជ័យទៅហើយចឹងថាការជោគជ័យណាគឺមិនមែនតែជោគជ័យក្នុងអនទេក្នុងការជោគជ័យនឹងគឺអាចមានការបរាជ័យណាមួយនៅក្នុងនោះ បាទដូចជារឿងរ៉ាវនេះអញ្ចឹងបាទជាស្ដែងកូនប្រុសបាទជាមួយស្វាមីទី1ដែលនាងរួមរស់ជាមួយនឹងគ្នាអរិយាពេលប្រាំពីរឆ្នាំមកនោះតែមានឈ្មោះថាបាទហ្វាដែលចំណែកឯកូនស្រីពៅជាកូនស្វាមីទី2ដែលមានឈ្មោះថាបាទសុផៃចំណាមិញបាទទោះបីជាបាទនាងបរាជ័យបាទលើជីវិតគូក៏ប៉ុន្មានតែនាងមិនចោះចាញ់ខ្លួនឯងនោះទេ ជំនះរហូតដល់មានថ្ងៃនេះតែបច្ចុប្បន្ននាងក៏បានដើរតួជាម្ដាយផងនិងជាឪពុកផងដែរនៅក្នុងការចិញ្ចឹមបីបាច់បាទកូនទាំងពីរយ៉ាងល្អនោះប៉ុន្តែប៉ុណ្ណោះទេនាងថែមទាំងជាវីរនារីដ៏រឹងមាំនិងចិត្តធម៌ម្នាក់នៅក្នុងចិត្តប្រជាជនថៃរាប់លាននាក់ផងដែរបាទនេះជារឿងថាពិតជាមិនធម្មតាទេបងប្អូនបាទហើយចំពោះការជោគជ័យរបស់គាត់គឺខ្លាំងណាស់បាទ ប្រវត្តិគឺជាអ្នកលក់នំរាយតូចតែតាមចិញ្ចើមផ្លូវរហូតដល់ក្លាយជាអ្នកលក់អនឡាញល្បីបាទមានលុយវល់លៀននៅក្នុងប្រទេសថៃប៉ុន្តែដល់ឡាយចំពោះគូរឿងស្នេហារបស់គាត់វិញគឺបាទបរាជ័យមិនជោគជ័យដោយមុខចំនួនរបស់គាត់ឡាយបាទមានប្តីបរិយាប្តីទី1ហ្នឹងគឺនៅរួមរស់ជាមួយគ្នា 7 ឆ្នាំចុងក្រោយបែកបាក់គ្នាបានកូនមួយហើយបន្តមក បាទប្តីទី2គឺបានកូនមួយទៀតបាទហើយគឺមានការលែងលះគ្នាទៀតប៉ុន្តែនេះជារឿងថាបាទពិបាកដែរបងប៉ុនចំពោះបញ្ហានេះតែតឹងនឹងរឿងគូសកតាបាទឬខុសហើយចំពោះរឿងគាត់នេះគឺគាត់លែងបាទតែលែងគឺមួយហើយមួយទៀតប៉ុន្តែដល់ឡាយចំពោះមុខជំនួយរបស់គាត់គឺជោគជ័យខ្លាំងមែនតើ បាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា